ជាកម្មភាពលោកគ្រូអ្នកគ្រូគាត់កំពុងតែរៀបចំធ្វើសង្ឃាននៅថ្ងៃទី11បាទនេះខាងលើនេះគឺជាការតុបតែងអូខេបាទនេះគាត់បិទសង្ឃានសម្រាប់ខ្លងគ្រាសាលាខាងមុខបាទដោយស្នាដៃសង្ឃាន EDIS នឹងមានតារាល្បីល្បីចូលរួមជាច្រើនបាទរួមមានបាទកុំភ្លេចចូលរួមទាំងអស់គ្នាថ្ងៃទី11